ปันมันเตมีเมปรับโอนหมอกสวนโอนเนยใต้สโลไลน์บองสโลไลน์มันแปรฉันดาบังดองตอมตังมันได้ยกประปนจอลโอนดันฉันแลสวนดังเตបងប្អូនទាំងគ្នាឥឡូវខានស្ដាប់អូនតាច្រៀងយូរហើយថ្ងៃនេះបងសូមសំណូមពរច្រៀងគោកណាអត់ច្រៀងក្នុងទឹកទេណាចាអូខេហើយបាត់អីគេដែរបាត់មិនដេកយកប្រពន្ធចៅអូនអូខេអញ្ចឹងរីករាយស្ដាប់ទាំងអស់គ្នាហើយបងប្អូនទាំងគ្នាបើចង់សំណូមពរឲ្យអូនតាច្រៀងបាត់អីបាទគឺច្រៀងគោកកុំឲ្យជាប់កូពីរាយណាចាបងប្អូនដែលជួយចិត្តឲ្យគាត់ច្រៀងតាឥឡូវចាប់ដើម Let's goចាំបាត់ចាំបាត់ចាំបាត់ស្ងាត់ទៅស្ងាត់ទៅស្ងាត់ទៅអូនទុនទាំងមើតែផ្លូវទ្រូងដំបើជាច្រើនឆ្នាំហើយហើយទៅឲ្យសងសងអ្នកស្រងដឹងរឿងត្រើនត្រើយថាបងយកប្រពន្ធហើយបងអើយអូនឈឺស្ដាសនសងខំនៅជួបជាងមេងទឹកភ្នែកចូលជួបផែធัวនៅតែមិនតតួស្គាល់បងប្រែប្រួលបែចិនពីអូនមិនប៉ិនមែនទេមីមេប្រាប់អូនមកសួនអូននៅតែស្រឡាញ់បងស្រឡាញ់មិនប្រែចិនដាបាញ់ដងខ្ទមខ្ទាញ់មិនដេកយកប្រពន្ធចោលអូនដាញ់ចិនលែស្ងួនដឹងទេអូនឈឺបូនណាព្រោះតែស្នេហ៍បងអូនចំទោះនឹងគ្រួសារបាំងដេញសែនមិនរៀបការជាមួយប្រុសណាទេអងយេតែដៃមួយតែដៃមួយអូបើជាព្រោះមែនតែនបាទហើយមិញចំណងជើងអីគេមិញមិនដេចយកប្រពន្ធចៅអូនមិនយកប្រពន្ធមិនដេចយកប្រពន្ធចៅអូនហើយបើសិនជាគេយកបើរឿងមែនតែឈឺចាប់អត់ឈឺចាប់អ្ហារងចាំគេយូរយូរឆ្នាំមកហើយចឹងក្រោយគេយកប្រពន្ធបាត់ហើយចាដូចរឿងប៉ិតដែរដូចដូចប្រនេះឥឡូវគេយកប្រពន្ធបាត់ហើយអើប្រឌីនច្រឡំគេយកប្រពន្ធបាត់ហើយចឹងមានអារម្មណ៍ថាឈឺចាប់អត់អត់អីខ្ញុំមកបាយខ្លាញ់ក៏ចឹងបាត់ជំនាញនឹងផ្សេងឯណោះចាមិនសាច់រឿងប៉ិតទេណោះចាអូខេចឹងសម្រាប់បងប្អូនទាំងគ្នាដែលចង់ឲ្យអូនតាច្រៀងបាត់អីអាច commentសំណូមពរនៅក្នុងវីដេអូនេះម្នាក់មួយផងហើយក៏ click share បើសិនជា comment សំណូមពរតែអត់ share ក៏អត់ច្រៀងដែរតែអត់ហ្នឹងហើយដើម្បីលើកកម្លាំងចិត្តគាត់គាត់នឹងហាត់សបាត់អីផ្សេងផ្សេងដែលគាត់ឆ្លាញ់ឬក៏បងប្អូនឆ្លាញ់អីចឹងណាតោះមានចេះអីបាត់អីច្រើនណាចេះច្រើនច្រើនណាហ្នឹងយើងប្រហែលតែប៉ុណ្្នឹងបានហើយសលេងនឹងល្អយើងចាំប្រហែលក្រោយទៀតអញ្ចឹងបងប្អូនអរគុណចាំតាមដាននឹងច្រៀងសំឡេងគោកជាមួយអូនតាទាំងអស់គ្នានៅវីដេអូក្រោយទៀតអរគុណច្រើនបាយបាយ